ប្រាប់ចៅបងកុំទៅអីណាសុំអូនស្លាញ់បងសុំអូនស្លាញ់បងសុំអូនស្លាញ់បងប្រពន្ធអាយក៏ពងមានសហាយប្រពន្ធអាយក៏ពងមានសហាយចាក់ឆាយពីពន្ធយើងចាតែម្នាក់នៅអត់